បាទជំរាបសួរលោកលោកស្រីប្រិយមិត្តមិត្តអ្នកស្ដាប់ជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់ Channel នៃសុខាបាទនៅពេលនេះខ្ញុំអានសៀវភៅសុបិនកាពិតភាគទី2របស់លោកវ៉ាន់ឌីកនបន្តទៅទៀតដែលថ្ងៃមុនខ្ញុំអានដល់សម្ដេចនរោត្តមសីហនុសារលបងបង្កើតរដ្ឋាភិបាលចម្រុះរវាងគណៈបកហ៊ុនស៊ីមពេញនិងគណៈបកប្រជាជនបាទបងប្អូនតាមដានស្ដាប់ជាមួយខ្ញុំដូចតទៅនេះអង្គប្រជុំក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅទីក្រុងភ្នំពេញលើកដំបូងបង្អស់បានប្រព្រឹត្តទៅនៅថ្ងៃទី22វិច្ឆិកាឆ្នាំ1991គឺ5ថ្ងៃក្រោយពេលដែលសម្ដេចនរោត្តមសីហនុយាងមកដល់ប្រទេសកម្ពុជាសូមរំលឹកឡើងវិញថាសម្ដេចនរោត្តមសីហនុជាក្សត្រខ្មែរមួយអង្គដែលបារាំងបានជ្រើសរើសឲ្យឡើងសោយរាជ្យនៅឆ្នាំ1941នៅឆ្នាំ1955ព្រះអង្គបានដាក់រាជសម្បត្តិថ្វាយទៅព្រះរាជបិតានិងព្រះរាជមាតារបស់ព្រះអង្គដើម្បីចូលប្រឡូកក្នុងឆាកនយោបាយពេលដាក់រាជព្រះអង្គបានត្រូវតែងតាំងជាប្រមុខរដ្ឋនៃប្រទេសកម្ពុជាដោយសភាទាំងពីរនៅថ្ងៃ18មីនាឆ្នាំ1970ព្រះអង្គបានត្រូវសភាទាំងពីរដកចេញពីមុខតំណែងនេះដើម្បីបើកផ្លូវឲ្យឧត្តមសេនីយ៍លន់នល់ដែលកាលនោះជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលស្រោចស្រង់ជាតិដេញកងទ័ពវៀតមិញនិងវៀតកុងចេញពីស្រុកខ្មែរពេលខ្មែរក្រហមឡើងកាន់អំណាចបន្ទាប់ពីត្រូវបានតែងតាំងជាប្រមុខរដ្ឋនៃរបបនេះព្រះអង្គបានត្រូវខ្មែរក្រហមយកទៅដាក់ឃុំឃាំងនៅក្នុងព្រះរាជវាំងនៅថ្ងៃទី6មករាឆ្នាំ1979គឺមួយថ្ងៃមុនពេលកងទ័ពវៀតណាមចូលមកដល់ទីក្រុងភ្នំពេញវាយរំលំបង្ហើយរបបប៉ុលពតព្រះអង្គបានត្រូវយន្តហោះរដ្ឋាភិបាលចិនដឹកចេញទៅជាបន្ទាន់ពីប្រទេសកម្ពុជាដើម្បីកុំឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃទីក្រុងហាណូយនៅទីបំផុតបន្ទាប់ពីស្ថិតនៅក្រៅប្រទេសអស់រយៈពេល12ឆ្នាំព្រះអង្គបានវិលមកមាតុប្រទេសវិញហើយម្ដងនេះក្នុងនាមជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ក្នុងក្របខ័ណ្ឌនៃអន្តរាគមរបស់អង្គការសហប្រជាជាតិនៅក្នុងអង្គប្រជុំក្រុមប្រឹក្សាជាតិជាន់ខ្ពស់នាថ្ងៃទី22វិច្ឆិកាឆ្នាំ1991នោះគេពំឃើញវត្តមានលោកសុនសេននិងលោកឃីវសំផនអ្នកតំណាងក្រុមខ្មែរក្រហមទី
ចំពោះសម្ដេចនរោត្តមសីហនុបញ្ហាសំខាន់ចំពោះមុខគឺធ្វើយ៉ាងណាបង្កើតក្រមនយោបាយមួយដែលគណៈបរិជានិយមហ៊ុនស៊ីមពេជ្រដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរាណរិទ្ធជាកូនរបស់ព្រះអង្គធ្វើសហការជិតស្និទ្ធជាមួយអតីតបកកុម្មុយនីសដឹកនាំដោយលោកហ៊ុនសែននៅថ្ងៃទី23វិច្ឆិកាឆ្នាំ1991ដដែលនោះសម្ដេចនរោត្តមសីហនុទ្រង់បានប្រកាសប្រាប់ថានឹងមានការបង្កើតរដ្ឋាភិបាលចម្រុះមួយរវាងគណៈបកនយោបាយទាំងពីរប៉ុន្តែលោកសឿនសានដែលតំណាងអ្នកប្រជាធិបតេយ្យនៅពេលនោះមិនយល់ស្របទេហើយចាត់ទុកថាក្រមប្រឹក្សាជាតិជាន់ខ្ពស់ជារដ្ឋាភិបាលខ្មែរតែមួយគត់នៅក្នុងន័យនេះនៅថ្ងៃទី26វិច្ឆិកាការិយាល័យក្រមប្រឹក្សាជាតិជាន់ខ្ពស់បានចេញផ្សាយសេចក្តីជូនដំណឹងមួយបញ្ជាក់ជាផ្លូវការថាសម្ដេចនរោត្តមសីហនុជាព្រះប្រមុខរដ្ឋស្របច្បាប់និងពេញសិទ្ធិនៃប្រទេសកម្ពុជាទោះជាយ៉ាងណាក្តីបញ្ហាដែលពុំទាន់បានត្រូវដោះស្រាយនៅឡើយគឺបញ្ហាខ្មែរក្រហមគឺនៅចាំបានថានៅថ្ងៃទី23កុម្ភៈគឺនៅដើមឆ្នាំ1991បន្ទាប់ពីរដ្ឋប្រហារមួយនៅប្រទេសថៃឧត្តមសេនីយ៍ថៃសុចិន្តាបានថ្លែងថាបើចង់ដោះស្រាយបញ្ហាខ្មែរគេត្រូវចែកអំណាចឲ្យខ្មែរក្រហមផងនៅថ្ងៃទី27វិច្ឆិកាបន្ទាប់ពីក្រុមប្រឹក្សាជាតិជាន់ខ្ពស់ផ្ដល់តួនាទីប្រមុខរដ្ឋថ្វាយទៅសម្ដេចនរោត្តមសីហនុលោកខៀវសំផនបានមកដល់ទីក្រុងភ្នំពេញប៉ុន្តែបាតុកម្មមួយបានត្រូវរៀបចំឡើងដើម្បីថ្កោលទោសលោកខៀវសំផនជាសាធារណៈពួកបាតុករខ្លះបាននាំគ្នាវាយលោកខៀវសំផនរហូតដល់បែកក្បាលចេញឈាមដើម្បីបញ្ចេញកំហឹងរបស់គេអំពីការដែលរបបខ្មែរក្រហមបានកាប់សម្លាប់ប្រជាជនខ្មែរកាលពីឆ្នាំ1975ដល់ឆ្នាំ1979បើតែគុំកម្លាំងរបស់លោកហ៊ុនសែនធ្វើអន្តរាគមលោកខៀវសំផនប្រហែលជាត្រូវពួកបាតុករយកទៅសម្លាប់ចោលបាត់ទៅហើយយោងទៅតាមអ្នកអង្កេតការខ្លះបាតុកម្មខ្លះបាតុកម្មនេះបានត្រូវរៀបចំឡើងដោយគណបកប្រជាជនប៉ុន្តែដោយមានការពុះកញ្ជ្រោលខ្លាំងពេកនៅពេលនោះគេក៏បារម្ភខ្លាចមិនអាចទប់ទល់នឹងការវិវត្តរបស់វាបានក្រោយឧបទ្ទវហេតុនេះបន្តិចខៀវសំផនបានសម្រេចចិត្តត្រឡប់ទៅទីក្រុងបាងកកវិញពីថ្ងៃក្រោយអង្គប្រជុំក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៅថ្ងៃទី3ធ្នូនៅប៉ាតាយាពោលគឺនៅថ្ងៃទី4ធ្នូសម្ដេចនរោត្តមសីហនុទ្រង់បានថ្លែងថាសម្ព័ន្ធភាពរវាងគណៈបកហ៊ុនស៊ីមពេជ្រនិងគណៈបកប្រជាជនមិនអាចក្លាយទៅជារដ្ឋាភិបាលចម្រុះមុនការបោះឆ្នោតបានទេព្រោះព្រះអង្គទុកចិត្តលើលោកហ៊ុនសែនតែ 50% ប៉ុណ្ណោះនៅថ្ងៃទី5ធ្នូនោះឯងប្រទេសកម្ពុជាអ្នកកសែតបានរកឃើញឯកសារមួយចំនួននៅក្នុងការិយាល័យខ្មែរក្រហម
នៅភ្នំពេញដែលបានត្រូវគេវាយកំទេចតាមរយៈឯកសារនោះគេបានដឹងថាពួកខ្មែរក្រហមនៅភ្នំពេញផ្ញើរបាយការណ៍ជារឿយៗទៅប៉ុលពតនៅថ្ងៃទី13ធ្នូអ្នកដឹកនាំខ្មែរក្រហមបានរួមប្រជុំគ្នានៅប៉ៃលិនដើម្បីវាយតម្លៃសភាពការណ៍ស្ដីពីការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពនៅខែធ្នូនោះដែរមានព្រឹត្តិការណ៍មួយបានកើតឡើងនៅថ្ងៃទី17ធ្នូនៅក្នុងបាតុកម្មហឹង្សាមួយនិស្សិតនិងសិស្សសាលាជាច្រើនបាននាំគ្នាថ្កល់ទោសអំពើពុករលួយនគរបាលបានចេញធ្វើអន្តរាគមន៍ហើយបានបាញ់រះទៅលើបាតុករតែម្ដងបាតុកម្មនេះដែលបានប្រព្រឹត្តទៅរហូតដល់ថ្ងៃទី23ធ្នូបានបណ្ដាលឲ្យមនុស្ស11នាក់យ៉ាងតិចបាត់បង់ជីវិតមួយថ្ងៃបន្ទាប់មកបណ្ដាឯកអគ្គរដ្ឋទូតនៃប្រទេសមហាអំណាចទាំង5នៅភ្នំពេញបានបើកអង្គប្រជុំធ្វើការងាររៀបចំអន្តរាគមន៍របស់អង្គការសហប្រជាជាតិអង្គប្រជុំរបៀបនេះចេះតែមានជាហោហែបន្ទាប់មកទៀតហើយបានពង្រីកដល់ទៅ11ប្រទេសនៅថ្ងៃទី28ធ្នូក្រុមយោធាចម្រុះនៃបណ្ដាប្រទេសដែលធ្វើអន្តរាគមន៍បានរួមប្រជុំគ្នាធ្វើកិច្ចការយ៉ាងមមាញឹកហើយនៅថ្ងៃទី30ធ្នូក្រុមប្រឹក្សាជាតិជាន់ខ្ពស់ក៏បើកអង្គប្រជុំរបស់គេដែរសមាជិកទាំងអស់នៃក្រុមប្រឹក្សាបានចូលរួមហើយបានអំពាវនាវជាផ្លូវការឲ្យអង្គការសហប្រជាជាតិបញ្ជូនបេសកជននានារបស់ខ្លួនឲ្យមករៀបចំអភិក្រមសន្តិភាពនៅកម្ពុជាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែននៅពេលដែលអង្គការសហប្រជាជាតិចាប់ផ្ដើមចូលមកធ្វើអន្តរាគមន៍នៅឆ្នាំ1992នៅដើមឆ្នាំ1992នៅពេលដែលអង្គការសហប្រជាជាតិចាប់ផ្ដើមធ្វើអន្តរាគមន៍នៅកម្ពុជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរិះរកគ្រប់មធ្យោបាយដើម្បីកាត់បន្ថយឥទ្ធិពលរបស់ភាគីខ្មែរផ្សេងៗទៀតប៉ុន្តែគឺនៅពេលនោះដែរលោកឃៀស៊ីមនិងលោកហ៊ុនសែនដណ្ដើមឥទ្ធិពលគ្នាសូមកត់សម្គាល់ថានៅចន្លោះឆ្នាំ1979ដល់ឆ្នាំ1980គឺនៅពេលដែលកងទ័ពវៀតណាមចាប់ផ្ដើមពង្រឹងវត្តមាននៃកងទ័ពរបស់គេនៅលើទឹកដីខ្មែរលោកឃៀស៊ីមដែលជាមេដឹកនាំការបះបោរប្រឆាំងនឹងប៉ុលពតនៅក្នុងស្រុកបានត្រូវទីក្រុងហាណូយសាកល្បងដកហូតចេញពីអំណាចហើយដាក់លោកប៉ែនសវណ្ណជំនួសវិញលោកប៉ែនសវណ្ណដែលជាអ្នកតស៊ូជាមួយអង្គការវៀតមិញនៅកំឡុងឆ្នាំ1950ហើយដែលក្រោយកិច្ចព្រមព្រៀងពីទីក្រុងសឺណាវឆ្នាំ1954បានត្រូវបញ្ជូនទៅប្រទេសវៀតណាមនៅឆ្នាំ1979ដល់ឆ្នាំ1980ទំនាស់រវាងលោកប៉ែនសវណ្ណនិងលោកជាស៊ីមបានជំរុញឲ្យទីក្រុងហាណូយបញ្ឈរជើងលោកជាស៊ីមតែម្ដងប៉ុន្តែបន្ទាប់ពីបានតស៊ូផ្ទៃក្នុងយ៉ាងខ្លាំងរវាងអ្នកដឹកនាំទាំងពីរនេះលោកប៉ែនសវណ្ណក៏ត្រូវទីក្រុងហាណូយដកហូតអំណាច
ហើយនិរទេសទៅប្រទេសវៀតណាមនៅថ្ងៃទី4ធ្នូឆ្នាំ1981បន្ទាប់ពីបានកាន់មុខតំណែងជាអគ្គលេខាធិការបកប្រជាជនបដិវត្តកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រប់គ្រងដោយវៀតណាមម្យ៉ាងទៀតលោកប៉ែនសុវណ្ណក៏ដូចជាលោកជាស៊ីនដែរសុទ្ធតែជាអ្នកដែលបានសាកល្បងឬបំប្រាស់ចេញពីនឹមអាណានិគមរបស់ប្រទេសវៀតណាមអតីតខ្មែរវៀតមិញម្នាក់ទៀតគឺលោកចាន់ស៊ីបានត្រូវតែងតាំងដាក់ជំនួសលោកប៉ែនសុវណ្ណជានាយករដ្ឋមន្ត្រីប៉ុន្តែបន្ទាប់ពីលោកចាន់ស៊ីទទួលមរណភាពលោកហ៊ុនសែនបានទទួលមុខតំណែងនេះនៅថ្ងៃទី14មករាឆ្នាំ1985នៅចន្លោះឆ្នាំ1985ដល់ឆ្នាំ1991លោកជាស៊ីមដណ្ដើមអំណាចមិនបានវិញសោះគឺបានត្រឹមរត់តាមលោកហ៊ុនសែននិងអ្នកតស៊ូមកពីហាណូយនិងអ្នកជំនាន់ក្រោយដែលលោកហ៊ុនសែននិងទីក្រុងហាណូយបានអប់រំនិងឲ្យបុណ្យស័ក្តិជាបន្តបន្ទាប់មកទៀតដែរមកទៀតតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្សះផ្សាក្រុមកុម្មុយនីសបដិបកទាំងពីរព្រមទាំងក្រុមផ្សេងៗទៀតហើយរួមរស់ជាមួយគ្នារហូតដល់ឆ្នាំ1990ប៉ុន្តែលោកជាស៊ីមវិលមករកទីតាំងរបស់លោកនៅចន្លោះឆ្នាំ1978ដល់ឆ្នាំ1979ដដែលនៅឆ្នាំ1990នៅពេលដែលលោកហ៊ុនសែនកំពុងមានមុខមាត់នៅក្នុងការចរចាជាមួយសម្ដេចនរោត្តមសីហនុលោកជាស៊ីមក៏គ្មានតួនាទីអ្វីសំខាន់ដែរក្រៅពីមានឈ្មោះថាជាអ្នកតាចាំស្រុកម្នាក់ដែលមានការគោរពដ៏ខ្ពង់ខ្ពស់ពីសំណាក់បកប្រជាជននិងលោកហ៊ុនសែនការប្រយុទ្ធដណ្ដើមឥទ្ធិពលគ្នាដោយមិនចេញមុខរវាងលោកហ៊ុនសែននិងលោកជាស៊ីមនៅពេលអន្តរាគមន៍របស់អង្គការសហប្រជាជាតិនៅតែមានបន្តទៀតលោកហ៊ុនសែនបានក្លាយទៅជាមនុស្សខ្លាំងតែម្នាក់គត់នៃរដ្ឋកម្ពុជារួចស្រេចទៅហើយនៅថ្ងៃទី31មករាឆ្នាំ1992ដើម្បីសាកល្បងកិច្ចឲ្យផុតពីការត្រួតពិនិត្យរបស់អង្គការអប្រណុចហើយដើម្បីប្រើឥទ្ធិពលរបស់ភាគីម្ខាងទៀតផងដែរលោកហ៊ុនសែនបានបញ្ចូលញាតិទៅវងសានុវងរបស់សម្ដេចនរោត្តមសីហនុមកក្នុងរដ្ឋាភិបាលរបស់លោកគឺរដ្ឋាភិបាលមុនការបោះឆ្នោតនៅពេលនោះព្រះអង្គម្ចាស់ចក្រពង្សបុត្រមួយអង្គរបស់សម្ដេចនរោត្តមសីហនុបានត្រូវតែងតាំងជាឧបនាយករដ្ឋមន្ត្រីហើយព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីព្រះរាជបុត្រីមួយអង្គទៀតបានទទួលតួនាទីជាអនុរដ្ឋមន្ត្រីបន្ទាប់មករដ្ឋមន្ត្រីក្រសួងវប្បធម៌ដើម្បីសាកល្បងបន្ធូរបរិយាកាសជាមួយលោកជាស៊ីមលោកសខេងដែលជាញាតិខាងលោកជាស៊ីមក៏បានត្រូវតែងតាំងជាឧបនាយករដ្ឋមន្ត្រីដែរយុទ្ធវិធីនេះរបស់លោកហ៊ុនសែននៅក្នុងដំណាក់កាលទី1គឺឈានឆ្ពោះទៅរកការប្រមូលកម្លាំងនិងឥទ្ធិពលជាមួយសម្ដេច
នរោត្តមសីហនុឲ្យបានសិនហើយបន្ទាប់មកឯកោគូភាគីផ្សេងផ្សេងទៀតដូចជារណសេរំដោះជាតិរណសេរំដោះពលរដ្ឋខ្មែររបស់លោកស៊ឿនសានបរិជានិយមហ៊ុនសែនពេជ្រដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនិងពួកខ្មែរក្រហមក្រុមពលពតអៀងសេរីជាដើមនៅចំពោះមុខយុទ្ធវិធីនេះរបស់លោកហ៊ុនសែនពួកខ្មែរក្រហមខាងពលពតគ្មានជម្រើសអ្វីទៀតក្រៅពីរំលោភទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នានោះទេនៅថ្ងៃ17មករាឆ្នាំ1992ដដែលនោះពួកខ្មែរក្រហមបានសាកល្បងបញ្ជូនខ្មែរនៅជំរំអូត្រាវចំនួនប្រមាណ 17,600 នាក់មករាយគ្នាក្នុងប្រទេសកម្ពុជាប៉ុន្តែកិច្ចការនេះទទួលបានបរាជ័យទាំងស្រុងសូមអរគុណនិងសូមជម្រាបលា។